ចា៎នេះខ្ញុំសូមជម្រាបសួរបងស្រីមីនលក្ខណៈចា៎បងស្រីមីនលក្ខណៈគឺជានាយកអភិវឌ្ឍផ្នែកទីផ្សាររបស់ក្រុមហ៊ុនលីប្រាថ្ងៃនេះយើងនឹងជជែកគ្នាតេតងទៅនឹងគម្រោងសកម្មភាពទទួលខុសត្រូវសង្គមរបស់លីប្រាជាពិសេសនៅក្នុងឆ្នាំ2020នេះតែម្ដងថាតើលីប្រាមានគម្រោងអ្វីសម្រាប់អនាគតចា៎អរគុណអូនសម្រាប់ក្រុមហ៊ុនលីប្រាគឺយើងតែងតែចូលរួមនៅក្នុងសកម្មភាពទំនួលខុសត្រូវសង្គមដែលយើងហៅកាត់ថា CSR ចា៎ ចា៎ដោយសារក្រុមហ៊ុនលីប្រាគឺជាក្រុមហ៊ុនឈានមុខគេដែលយើងនាំចូលនៅAI technology ចា៎វាជាថ្មីដែលនៅស្រុកខ្មែរយើងគឺយើងអត់ទាន់មានហើយក្រៅពីAI technology គឺយើងមានបច្ចេកវិទ្យផ្សេងៗទៀតដែលយើងកំពុងតែធ្វើការជាមួយនឹងក្រសួងនៃពាក់ព័ន្ធជាមួយនឹងសកលវិទ្យាល័យមួយចំនួនហើយនឹងជាមួយនឹង ទីមួយទីពីរគឺមោទនភាពសម្រាប់ជាតិយើងមានន័យថាពេលហ្នឹងគឺយើងលេងគេហៅថាimport productចូលមកទៀតហើយគឺយើងអាចបង្កើតproductនៅក្នុងស្រុកខ្មែរយើងបានដែលជាHigh Technologyហើយយើងចង់មើលឃើញរូបភាពមួយទៀតគឺយើងអាចExportទៅក្នុងបណ្ដាប្រទេសផ្សេងៗទៀតដូចគ្នាចា៎ចា៎នេះខ្ញុំសូមអរគុណច្រើនបងស្រីលក្ខណៈដែលបានចំណាយពេលផ្ដល់បទសម្ភាសន៍សារព័ត៌មានថ្មីៗតេតងទៅនឹងគម្រោង ការធ្វើសកម្មភាពតេតងទៅនឹងការទទួលខុសត្រូវសង្គមឬក៏យើងហៅថា CSR របស់លីប្រាសម្រាប់ឆ្នាំ2020នេះតែម្ដងអរគុណជំរាបលាអរគុណអូនចា៎ញាតិលា